តើទំនាក់ទំនងសេដ្ឋកិច្ចជាមួយចិនសំខាន់ប៉ុណ្ណាសម្រាប់តៃវ៉ាន់ Cause I got something to prove. I gotta take what I hate and finally make a move. I think of you and all the ការដោះដូរពាណិជ្ជកម្មនិងការបណ្ដាក់ទុនវិនិយោគរវាងចិននិងតៃវ៉ាន់កាន់តែមានទំហំកើនឡើងចាប់តាំងពីឆ្នាំ1979រហូតមកដល់ពេលបច្ចុប្បន្ន ក៏ប៉ុន្តែក្រោយការកើនឡើងនូវភាពតានតឹងក្នុងតំបន់តៃវ៉ាន់បានព្យាយាមកាត់បន្ថយសកម្មភាពពាណិជ្ជកម្មនិងការវិនិយោគរបស់ខ្លួនជាមួយចិន ហើយបានងាកទៅកាន់ប្រទេសផ្សេងៗទូយ៉ាងសហរដ្ឋអាមេរិកជប៉ុនបណ្ដាប្រទេសអាស៊ានអូស្ត្រាលីនិងនូវែលសេឡង់លើពីនេះដំណើរទស្សនកិច្ចរបស់ប្រធានព្រឹទ្ធសភាអាមេរិកទំនងកាន់តែជំរុញឆន្ទៈនៃការកាត់បន្ថយការពឹងផ្អែកលើចិនរបស់តៃវ៉ាន់ក្រោយដំណើរទស្សនកិច្ចរបស់ប្រធានព្រឹទ្ធសភាអាមេរិកលោកស្រីណាន់ស៊ីពេលូស៊ីប្រទេសចិនបានឆ្លើយតបភ្លាមៗដោយការផ្អាកពាណិជ្ជកម្មអន្តរជាតិមួយចំនួនជាមួយកោះត
និងការវិនិយោគជាមួយចិនរបស់តៃវ៉ាន់បានកើតឡើងតាំងពីមុននេះមកម្ល៉េះពលគឺចាប់តាំងពីប្រធានាធិបតីតៃវ៉ាន់លោកស្រីសាយអ៊ីងវ៉ែនឡើងកាន់តំណែងដំបូងនៅឆ្នាំ2016ប្រវត្តិនៃទំនាក់ទំនងសេដ្ឋកិច្ចងាកទៅមើលប្រវត្តិសាស្ត្រចាប់តាំងពីឆ្នាំ1979ការដោះដូរពាណិជ្ជកម្មរវាងចិននិងតៃវ៉ាន់បានកើនឡើងនិងមានទំហំកាន់តែធំឡើងធំឡើងចិននិងតៃវ៉ាន់បានបង្កើនការវិនិយោគជាមួយគ្នាទៅវិញទៅមកតាមរយៈនយោបាយបណ្ដាក់ទុនរួមគ្នាតៃវ៉ាន់និងចិនដីគោកបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចឆ្លងច្រកសមុទ្រកាលពីខែមិថុនាឆ្នាំ2010គិតត្រឹមឆ្នាំ2015ប្រមាណ 58% នៃប្រជាជនតៃវ៉ាន់ដែលបានធ្វើការនៅក្រៅតៃវ៉ាន់កំពុងធ្វើការនៅក្នុងប្រទេសចិនដីគោកក្នុងនោះចំនួនសរុបជាង420,000នាក់ក្នុងឆ្នាំ2020ចិនដីគោករួមចំណែកចំនួន 24.3% នៃពាណិជ្ជកម្មសរុបរបស់តៃវ៉ាន់និង 20.1% នៃការនាំចូលរបស់ខ្លួនស្របពេលដែលហុងកុងមាន 6.7% នៃទំហំពាណិជ្ជកម្មសរុបរបស់ខ្លួនក៏ប៉ុន្តែការនាំចេញរបស់ចិនដីគោកទៅកាន់តៃវ៉ាន់មានចំនួន 2% នៃការនាំចេញសរុបហើយការនាំចូលពីតៃវ៉ាន់មានចំនួន 7% នៃការនាំចូលសរុបរបស់ចិនយោងតាមគេហទំព័រផ្លូវការរបស់រដ្ឋាភិបាលតៃវ៉ាន់ចន្លោះឆ្នាំ1991ដល់ចុងខែឧសភាឆ្នាំ2021ការវិនិយោគដែលត្រូវបានអនុម័តនៅក្នុងប្រទេសចិនមានចំនួនជាង 40,000 គម្រោងនិងមានតម្លៃសរុបជាង 193,000 លានដុល្លារអាមេរិកក្នុងឆ្នាំ2020តម្លៃពាណិជ្ជកម្មអន្តរជាតិរវាងចិននិងតៃវ៉ាន់មានចំនួន 166,000 លានដុល្លារអាមេរិកតៃវ៉ាន់ពន្យល់ការវិនិយោគញាក់ចេញឆ្ងាយពីប្រទេសចិនដីគោកចំពេលដែលមានភាពតានតឹងនៅច្រកសមុទ្រតៃវ៉ាន់កាន់តែខ្លាំងប៉ុន្តែចាប់ពីចូលកាន់តំណែងក្នុងឆ្នាំ2016មកគណៈបក្សរីកចម្រើនប្រជាធិបតេយ្យដែលគ្រប់គ្រងនយោបាយឯករាជ្យបានផ្ដួចផ្ដើមនូវគោលនយោបាយថ្មីរបស់ខ្លួនដើម្បីកាត់បន្ថយការពឹងផ្អែកខ្ពស់របស់ខ្លួនលើប្រទេសចិនដីគោកប្រទេសចិនបានចាត់ទុកកោះតៃវ៉ាន់ជាខេត្តបំបីខ្លួនជាយូរមកហើយហើយបានបដិញ្ញាថានឹងគ្រប់គ្រងកោះនេះដោយកម្លាំងយោធាប្រសិនបើចាំបាច់ទីក្រុងប៉េកាំងប្រកាន់ភ្ជាប់នូវគោលនយោបាយចិនតែមួយរបស់ខ្លួនហើយចិនកាន់តែសង្កត់ធ្ងន់លើភាពតានតឹងបច្ចុប្បន្នកាន់តែកើនឡើងភាពតានតឹងក៏បានផ្ទុះឡើងចាប់តាំងពីឆ្នាំ2019នៅពេលដែលទីក្រុងប៉េកាំងបានបញ្ឈប់កម្មវិធីទេសចរនិងធ្វើឲ្យអ្នកទេសចរចិនប្រហែល 2.7 លាននាក់មិនបានធ្វើដំណើរទៅតៃវ៉ាន់ហើយតៃវ៉ាន់ក៏បាត់បង់ប្រាក់ចំណូលរាប់រយលានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំផងដែរប្រធានាធិបតីតៃវ៉ាន់លោកស្រីសៃអ៊ីងវ៉ែនធ្លាប់បានលើកឡើងថាការឈ្លានពានរបស់របបផ្ដាច់ការមកលើរបៀបរស់នៅនិងស្ថាប័នរបស់យើងកាន់តែខ្លាំងក្លាប៉ុន្តែនៅនឹងការនេះក៏បានដើរតួជាការដាស់តឿនដ៏សំខាន់មួយសម្រាប់លទ្ធិប្រជាធិបតេយ្យផងដែរយើងមានគម្រោងធ្វើការជាមួយសហរដ្ឋអាមេរិកជប៉ុននិងដៃគូដែលមានគំនិតដូចគ្នាផ្សេងទៀតជាមួយនឹងផលប្រយោជន៍ជាយុទ្ធសាស្ត្ររួមគ្នាដើម្បីកែលម្អខ្សែច្រវាក់នៃការផ្គត់ផ្គង់សកលនិងផលិតផលបច្ចេកវិទ្យាខ្ពស់ដើម្បីជួយដល់ការងើបឡើងនៃសេដ្ឋកិច្ចក្នុងតំបន់និងសកលលោកយោងតាមកាសែត South China Morning Post តៃវ៉ាន់បានពន្យល់ការធ្វើពាណិជ្ជកម្មវិនិយោគនៅឆ្ងាយពីប្រទេសចិនដីគោកការវិនិយោគនៅក្នុងប្រទេសចិនដីគោកបានធ្លាក់ចុះ 14.5% ធៀបនឹងឆ្នាំ2020មកត្រឹម 4.79 ពាន់លានដុល្លារអាមេរិកក្នុងរយៈពេល11ខែដំបូងនៃឆ្នាំ2021នេះបើយោងតាមទិន្នន័យពីក្រសួងកិច្ចការសេដ្ឋកិច្ចរបស់តៃវ៉ាន់ការវិនិយោគពីប្រទេសចិនដីគោកបានធ្លាក់ចុះ 62.9% នៅក្នុងឆ្នាំ2021ធៀបនឹងឆ្នាំ2020មកនៅត្រឹម46លានដុល្លារអាមេរិកការវិនិយោគទីនេះផ្ដោតសំខាន់លើឧស្សាហកម្មលក់ដុំនិងរាយគ្រឿងអេឡិចត្រូនិកនិងវិស័យធនាគារទិន្នន័យរដ្ឋតៃវ៉ាន់បានបង្ហាញថាការវិនិយោគរបស់តៃវ៉ាន់នៅក្នុងតំបន់ផ្សេងទៀតបានកើនឡើងនៅក្នុងបណ្ដាប្រទេសនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍អូស្ត្រាលីនិងនូវែលសេឡង់កោះតៃវ៉ាន់បានព្យាយាមបង្កើនសម្ព័ន្ធភាពសេដ្ឋកិច្ចនិងសន្តិសុខជាមួយសហរដ្ឋអាមេរិកនិងជប៉ុនស្របពេលដែលកោះនេះកំពុងស្វែងរកឱកាសអាជីវកម្មបន្ថែមទៀតក្នុងគោលបំណងបង្កើនកិច្ចសហប្រតិបត្តិការនិងការផ្លាស់ប្តូរពាណិជ្ជកម្មរវាងតៃវ៉ាន់និងប្រទេសចំនួន18នៅអាស៊ីអាគ្នេយ៍អាស៊ីខាងត្បូងនិងអូស្ត្រាលី